គណៈបកធំធំចំនួន2នៅក្នុងប្រទេសកម្ពុជាបានធ្វើការជួបគ្នាកាលពីល្ងាចម្សិលមិញហើយយើងសង្កេតឃើញថាគឺប្រកបទៅដោយភាពផ្លែផ្កាក៏ដូចជាភាពវិជ្ជមានច្រើនសម្រាប់ជំនុំនេះបាទជំនុំបាត់ទ្វាររយៈពេល2ម៉ោងកាលពីល្ងាចថ្ងៃទី10សីហាម្សិលមិញនៅឯវិមានរដ្ឋសភាដែលក្រុមតំណាងរាស្ត្រភាគច្រើនដឹកនាំដោយសម្ដេចក្រឡាហោមសខេងនិងតំណាងក្រុមសភាភាគតិចដឹកនាំដោយអាដាមកឹមសុខាគឺបានបង្ហាញនៅសញ្ញាវិជ្ជមានជាច្រើនដែលគេរំពឹងថានឹងឈានទៅដល់ការបញ្ចប់ភាពគ្រោះគ្រាតនៃដំណើរនយោបាយកម្ពុជាអាដាមសកសិដ្ឋាដែលជាតំណាងឲ្យសភាភាគច្រើនមកពីគណៈបកប្រជាជនកម្ពុជាបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានថាក្រុមតំណាងរាស្ត្រទាំងពីរបកបានលើកបញ្ហាចំនួនមួយចំនួនគឺយកមកពិភាក្សាគ្នាក្នុងនោះមានការពិភាក្សាអំពីការពិនិត្យឡើងវិញនៅសមិទ្ធផលនៃការអនុវត្តកិច្ចព្រមព្រៀងកាលពីថ្ងៃទី22កក្កដា2014ជាពិសេសគឺបន្ទាប់ពីកិច្ចព្រមព្រៀងបង្កើតឡើងនៅវប្បធម៌សន្តិនិរវាងថ្នាក់ដឹកនាំគណៈបកទាំងពីរនឹងការបង្កើតក្បាលម៉ាស៊ីនដឹកនាំរដ្ឋសភាប្រសិទ្ធភាពដើម្បីធានានូវប្រក្រតីភាពនិងនិរន្តរភាពរបស់ជាតិនឹងរួមគ្នាធ្វើវិសោធនកម្មច្បាប់ការបោះឆ្នោតស្របតាមច្បាប់ជ្រើសតាំងតំណាងរាស្ត្រដែលកំពុងបន្តធ្វើដោយមានការព្រមព្រៀងគ្នាហើយសម្រាប់របៀបវរៈមួយទៀតគឺពាក់ព័ន្ធទៅនឹងការពិភាក្សាគ្នាអំពីច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនឹងបានព្រមព្រៀងគ្នាថាឥឡូវនេះសក្តីព្រៀងច្បាប់នេះកំពុងតែស្ថិតនៅក្នុងការពិនិត្យមើលរបស់ក្រមប្រសាធម្មនុញ្ញទៅតាមនីតិវិធីហើយពិនិត្យមើលរាល់ចំណុចណាដែលធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋនិងដើម្បីឈានទៅធ្វើវិសោធនកម្មច្បាប់មួយនេះផងដែរសម្រាប់របៀបរៈមួយទៀតគឺពាក់ព័ន្ធទៅនឹងបញ្ហាព្រំដែនគឺថ្នាក់ងំគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានពិភាក្សាពីបញ្ហាព្រំដែនហើយក៏បានព្រមព្រៀងគ្នាថាជារឿងរបស់ជាតិទាំងមូលដោយគណៈបកទាំងពីរបានជំរុញដល់គណៈបកនយោបាយដទៃទៀតព្រមទាំងភាគីពាក់ព័ន្ធទាំងអស់កុំយកបញ្ហាព្រំដែនធ្វើជារឿងដឡែករបស់ក្រុមនេះក្រុមនោះនឹងធ្វើជារឿងនយោបាយហើយបញ្ហាមួយទៀតគឺពាក់ព័ន្ធទៅនឹងការបរិឆេទនៃការរៀបចំការបោះឆ្នោតគឺថ្នាក់ដឹកនាំទាំងពីរក៏បានពិនិត្យនិងពិចារណាគ្នាដែលផ្អែកទៅលើច្បាប់ដែលមានបច្ចុប្បន្នដែលមាននៅពេលបច្ចុប្បន្ននឹងបានឯកភាពថានឹងពិភាក្សាអំពីការបច្ឆេទនៃការបោះឆ្នោតបាក្រុមប្រឹក្សាឃុំសង្កាត់ការបោះឆ្នោតសកលទៅតាមរដ្ឋធម្មនុញ្ញដែលមានស្រាប់អាដាមសកសិដ្ឋាបានបន្តទៀតថាបន្ទាប់ពីការលើកឡើងថ្នាក់ដឹកនាំទាំងពីរក៏បានឯកភាពនិងគ្រប់គ្រងសម្ដីគ្នាទៅវិញទៅមកថានឹងពង្រឹងនៅវប្បធម៌សន្តិនិរដែលមានដឹកនាំទាំងពីរបានបង្កើតមកជាមួយគ្នានៅក្នុងកិច្ចពិភាក្សាក៏បានលើកឡើងអំពីបញ្ហានៃការចាប់ខ្លួនសកម្មជនគណបក្សសង្គ្រោះជាតិផងដែរដោយភាគីទាំងពីរគឺបានព្រមព្រៀងគ្នារកវិធីដោះស្រាយបាទធ្វើយ៉ាងណាឲ្យស្របទៅតាមនីតិវិធីច្បាប់និងមិនធ្វើឲ្យប៉ះពាល់ដល់នីតិវិធីរបស់តុលាការក្នុងនោះអាដាមសកសិដ្ឋាក៏បានលើកឡើងផងដែរថាក្រុមតំណាងរាស្ត្រភាគច្រើនបាទគឺបានផ្ដល់នូវយោបល់ជូនដល់គណៈបក្សសង្គ្រោះជាតិដើម្បីដោះស្រាយបញ្ហាសកម្មជនដែលកំពុងតែជាប់នៅក្នុងពន្ធនាគារតែទោះបីជាយ៉ាងណាក៏ដោយអាដាមថាការដោះស្រាយនេះនឹងពុំខុសទៅនឹងនីតិវិធីរបស់តុលាការនោះទេជាមួយគ្នាលោកអេងឆៃអៀងដែលជាតំណាងរាស្ត្រមកពីគណៈបក្សសង្គ្រោះជាតិបានគ្រប់គ្រងចំពោះការលើកឡើងនេះព្រមទាំងបានថ្លែងថាចំពោះបញ្ហាសមាជិកគណៈបកសង្គ្រោះជាតិដែលកំពុងស្ថិតនៅក្នុងដៃតុលាការគឺជានីតិវិធីរបស់តុលាការយ៉ាងណាក្តីភាគីទាំងពីរបានព្រមព្រៀងគ្នានឹងបន្តកិច្ចពិភាក្សានៅថ្ងៃមុខទៀតដោយថានៅតែរសារបាននៅវប្បធម៌សន្តិនិរជាមួយគ្នាដោយបង្កើននៅមានការជួបពិភាក្សាគ្នាបាទគឺបានញឹកញាប់ដើម្បីដោះស្រាយរាល់បញ្ហាពិសេសតម្កល់បញ្ហាប្រទេសជាតិជាធំបាទ